ឺជាផលិតផលមួយក្នុងចំណោមផលិតផលដទៃទៀតរបស់ក្រុមហ៊ុន OpenAI ក្រុមហ៊ុន OpenAI ត្រូវបានបង្កើតឡើងតាំងពីឆ្នាំ2015ហើយ ChatGPT នៅវិញគឺត្រូវបានដាក់ប្រើប្រាស់ជាផ្លូវការកាលពីថ្ងៃទី30ខែវិច្ឆិកាឆ្នាំ2022ហើយ ChatGPT នេះផងដែរបីដាស្ថាបនិកនោះគឺលោក Elon Musk រួមជាមួយនឹងវិស្វករដទៃទៀតដែលនៅពីខាងក្រោយតើកម្ពុជាគួរហាមមិនឲ្យប្រើប្រាស់ ChatGPT ដែរឬទេក្រៅពីនេះគឺ ChatGPT គឺយើងអាចប្រើប្រាស់ជាជំនួយការយើងក្នុងការ perform ការងារផ្សេងៗប្រចាំថ្ងៃយើងអញ្ចឹងវាអាចជួយ boost performance ហើយនិង productivity ចំពោះការងារយើងព្រោះបើសិនជាយើងនិយាយពីវិជ្ជាជនសុខខ្មែរវិញគឺយើងអាចនិយាយថាចំណេះដឹងតកតូននឹង digital ហ្នឹងគឺនៅមានកម្រិតនៅឡើយតួយ៉ាងដូចជាចំណេះដឹងរបស់ពួកគាត់តកតូននឹង data privacy ឬក៏ data security យើងមើលឃើញនៅក្នុង social media ពេលខ្លះពួកគាត់បានចែកម្លែកទាំងលេខទូរស័ព្ទទាំងអន្តរជាតិទាំងអាស័យដ្ឋានដែលអត់មាន awareness នៃផលប៉ះពាល់រួចចាំតាមដានទស្សនកិច្ចកម្ពុជាបរិយ60អង្សាក្រោមប្រធានបទតើកម្ពុជាគួរហាមមិនឲ្យប្រើប្រាស់ ChatGPT ដែរឬទេ